សួស្តីអ្នកគ្នាឥឡូវថ្ងៃនេះយើងមកដើរ Walk Street ហើយខ្ញុំមាន mission មួយខ្ញុំចាយប្រាក់20000ហើយចង់ដឹងថា20000យើងនៅទិញបានអីខ្លះតោះយើងទៅមើលអ្នកគ្នា។រយៈពេលដែល Walk Street បើកមកយ៉ាងដែរបានទៅអ្នកគ្នាទៅលើកទី1ខ្ញុំទៅនេះហើយអ្វីនឹកស្មានម្ដងនោះគឺតូបស្តង់អាហារច្រើនខ្លាំងមែនតើដល់ពេលអញ្ចឹងខ្ញុំនឹកឃើញថា20000នោះគឺអត់គ្រប់គ្រាន់ព្រោះវាច្រើនខ្លាំងមែនតើដល់ពេលអាកាសធាតុភ្លៀងរេរេចេះទៀតខ្ញុំនឹកឃើញនំបញ្ចុកមុនគេអ្នកគ្នាព្រោះពីដើមមានលុយ1000 2000អង្គុយចាំមកផ្ទះពេលមេឃភ្លៀងណាអូឆ្ងាញ់មែនតើពេលហ្នឹង ហើយដោយសារបងប្អូនយើងមិនភ្លាមមិនក៏នៅតស៊ូទៅបានដែរទាំងអ្នកលក់ទាំងអ្នកដើរអញ្ចឹងឃើញសកម្មភាពចេះរៀងសប្បាយចិត្តដែរហើយសុកសុកក៏នឹកឃើញមកអាងព្រោះកាត់ទៅករងឃ្លានមកអាងក៏ទៅរកមកអាងហើយមកអាងនេះមួយកាក់2000រៀលនេះថ្លៃជាងនៅពងសំបន្តិច OK អ្នកគ្នាឥឡូវយើងឃើញរបស់សាកហើយរបស់សាកច្រើនមែនទេខ្ញុំបើខ្ញុំឲ្យសាកមកមួយជួរហ្នឹងបើ20 20លានអត់គ្រាន់ទៅរបស់ក្នុងទៅដល់ គ្រប់គ្រូគ្រប់ជុំគ្រួសាររៀបទាំងរដ្ឋា នៅពពៀណាចឹងតម្លៃនៅនេះអត់ថ្លៃអ្នកនេះខ្ញុំមានអារម្មណ៍ថានៅនេះគឺគេសមស្របគ្នាទាំងអស់គឺគេអត់មានណាលក់លើសលើណាណាអញ្ចឹងតម្លៃវាគួរសមហើយខ្ញុំសូមប្រែប្រាប់ទៅបងប្អូនដែលមកលេង Walk Street ជួយដាក់ជាប្រាក់រៀលមកផងព្រោះអ៊ំអ៊ំពូមីងដែលគាត់លក់គាត់មាន QR code ទេអញ្ចឹងពេលខ្លះយើងអត់បានទិញគាត់ទេពីច្រើនគាត់មិនសូវលក់ទៅដាច់ដែរហើយ20000រៀលជាក់ស្ដែងទៅគឺទិញបានច្រើនអ្នកគ្នាមិនមែនទិញបានតិចទេហើយដោយសារតែខ្ញុំគ្រានរបស់រៀងថ្លៃដែរទើប20000ទិញបានតែប៉ុណ្្នឹង។